ទេហ៊ីលម្នាក់បានដកកំភ្លើងបាញ់បើគម្រាមបាញ់គេប៉ុន្តែត្រូវបានសមត្ថកិច្ចចាប់ខ្លួនគឺការគម្រាមបាញ់នេះគឺពាក់ព័ន្ធទៅនឹងចំនួនបាទចំនួនរឿងដឹកស្រីដែលយើងហៅថាដឹកស្រីស្នេហ៍ណាបាទបរមម្នាក់ដោយសារតែអាងខ្លួនជាទីហ៊ានបាទហើយខឹងគេដឹកស្រីស្នេហ៍របស់ខ្លួនក៏បានទាញកំភ្លើងភ្ជង់បាទគម្រាមបាញ់សម្រាប់គេតែសំណាអាក្រក់ក៏ត្រូវបានសមត្ថកិច្ចលបាត់ឃើញក៏ចាប់ខ្លួនមកសួរនាំហេតុការគម្រាមបាញ់បាទរបស់ទីហ៊ាននៅរូបនេះគឺបានកើតឡើងកាលពីវេលាម៉ោងប្រមាណ9យប់ថ្ងៃទី2សីហានៅចំណុចមុខមន្ទីរពេទ្យលោកសង់ស្ថិតនៅក្នុងភូមិត្រពាំងឈូកបាទសង្កាត់ទឹកថ្លាខណ្ឌសែនសុខជនបង្ករូបនោះត្រូវបានគេដឹងថាមានឈ្មោះឡុងចៅតាមុខរបរជាជំនួយការក្នុងអង្គភាពតបបញ្ជូនសារអត្តលេខ2330 37កាន់កំភ្លើងខ្លីម៉ាក X53លេខ110038ចំណែកជនរងគ្រោះគឺមានឈ្មោះហៃសុធាភេទប្រុសអាយុ18ឆ្នាំស្ថិតនៅភូមិគោកឃ្លាំងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខប្រពន្ធពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេឃើញជនបង្កបាទជាទាហាននោះគឺបានមកសួរជនរងគ្រោះថាឯងមិនបានមកដប់ស្រីអញបាទភ្លាមនោះជនរងគ្រោះបានតបទៅវិញថាមិនបានដឹងទេស្រីលោកជានរណាបាទមិនទាន់ទាំងឆ្លើយចប់ផងជនបង្កក៏បានស្ទុះមកវាយយុវជនរងគ្រោះត្រង់មុខនិងវាយដៃខាងឆ្វេងស្ទើរបាក់លោកជនរងគ្រោះភ័យពេកក៏បានរត់ចេញមកដល់មុខប៉ែតលោកសង់ហើយជនល្មើសក៏បានតាមមកទៀតបាទវាយហើយគឺតាមមកទៀតព្រមទាំងបានដកកំភ្លើងខ្លីអាមេភ្ជង់បាទបំរុងនឹងបាញ់ទៅលើជនរងគ្រោះក៏ប៉ុន្តែភ្លាមនោះដែរជនរងគ្រោះក៏បានរត់គេចបាត់មិនអស់ចិត្តជនបង្កក៏បានដើរស្វែងរកជនរងគ្រោះទៀតបាទស្រាប់ពេលនោះសមត្ថកិច្ចបាទនគរបាលខណ្ឌសែនសុខបាទចោះមកដល់ហើយក៏ឃាត់ខ្លួនជនបង្កបានតែម្ដងបច្ចុប្បន្នជនសង្ស័យបាទដែលជាទាហានរូបនេះគឺកំពុងត្រូវបានសាកសួរនៅប៉ុស្តិ៍នគរបាលរដ្ឋបាលទឹកថ្លាដើម្បីកសាងសំណឿងបញ្ជូនទៅកាន់អធិការដ្ឋានខណ្ឌសែនសុខចាត់ការបន្តតាមនីតិវិធីចាខ្មាស់តិចអីណាអញ្ចឹងធ្វើដល់ទាហានហើយបាទអានេះយើងមានច្បាប់ឲ្យត្រឹមត្រូវយើងមិនអាចចេះតែមានកំភ្លើងចេះតែព្យាយាមចេះតែគម្រាមបាញ់គេឬក៏បាញ់គេប្រៀបប្រាស់ទីសាយើងមានច្បាប់ត្រឹមត្រូវជាពិសេសគាត់ជាបុគ្គលដែលមានសមត្ថកិច្ចត្រូវការពីប្រជាពលរដ្ឋបាទការពីប្រជាពលរដ្ឋការពីប្រទេសជាតិក៏ប៉ុន្តែយើងមិនដឹងយ៉ាងម៉េចទេយើងចាំមើលរងចាំមើលចំណាត់ការជាបន្តទៀតព្រោះថាកន្លងមកយើងឃើញហើយសាកសីពីកន្លែងកាត់ហេតុក៏បាននិយាយបែបហ្នឹងក៏ឃើញក៏បានលើកឡើងអញ្ចឹងយើងចាប់ផ្សាយអញ្ចឹងយើងរងចាំមើលថាតើពេលដែលសួរនាំហ្នឹងមានការបកស្រាយអីបន្ថែមទៀតពីទីហេតុរូបនោះអាចថាវាមានការខុសពីអ្វីដែលសាកសីបានលើកឡើងអញ្ចឹងយើងមានតែរងចាំមើលថាតើវាយ៉ាងម៉េចបាទអរគុណ